បានចាប់ស្នេហ៍នឹងគូដណ្ដឹងហេងចន្ទថាបានខ្វល់រកអ្នកថ្មីពេលនេះកំពុងចាយជីវិតនៅលាវយ៉ាងរីករាយប៉ុន្តែនិយាយពីជីវិតស្នេហ៍របស់បបកញ្ញាម្ចាស់មកុដមានស្ក្រេនកម្ពុជាឆ្នាំ2016កញ្ញាហេងចន្ទថាដែលបានរៀបចំពិធីភ្ជាប់ពាក្យយ៉ាងធំជាមួយនឹងគូស្នេហ៍រូបសង្ហាកាលពីឆ្នាំចាប់ពីប៉ុនភ័យកន្លងទៅ ក្រោយពីភ្ជាប់ពាក្យខ្លាចជាគូដណ្ដឹងនឹងគ្នាបានប្រមាណ3ឆ្នាំកន្លងមកបបកញ្ញានឹងជាតារាសម្ដែងស្រីហេងចន្ទថាហាក់ធ្វើឲ្យមហាជនអ្នកគាំទ្រដែលតាមដានជីវិតស្នេហារបស់នាងមានការផ្លាច់ចិត្តខ្លាំងដែលនាងមិនត្រឹមតែមិនឃើញបង្ហាញពីដំណឹងល្អចូលរោងការនោះទេថែមទាំងបង្ហាញរូបភាពនិងសារផ្លាច់ផ្លែកបង្ហាញពីភាពឯកាដូចអ្នកនៅលីវទៅវិញ យ៉ាងណាមិញបន្ទាប់ពីបង្ហាញភាពឯកាមរយៈធំកាលដើមឆ្នាំ2024កន្លងទៅកញ្ញាហេងចន្ទថាក៏បានប្រកាសជាសាធារណៈប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាកញ្ញានឹងគូដណ្ដឹងបានចែកផ្លូវគ្នាហើយដែលបច្ចុប្បន្ននាងប្រាជីវិតនៅលីវជាថ្មីនិងកំពុងផ្ដោតលើការងារសិល្បៈផងដែរមកដល់ពេលនេះហេចាហេងចន្ទថាក៏តែងតែធ្វើឲ្យមហាជន ចាប់អារម្មណ៍ចំពោះជីវិតឯកជនរបស់នាងដែលបង្ហាញនៅសកម្មភាពដើរកម្សាន្តទាំងក្នុងនិងក្រៅប្រទេសយ៉ាងរីករាយនិងហាក់មានក្តីសុខខ្លាំងបែបជីវិតនៅលីវមិនខ្វល់ខ្វាយរឿងស្វែងរកស្នេហាថ្មីទៀតឡើយ